ក្រសួងសុខាភិបាលនៅថ្ងៃទី2ខែមេសាឆ្នាំ2023បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមិនមានអ្នកឆ្លងជំងឺ COVID-19 នោះទេខណៈអ្នកជាសះស្បើយក៏គ្មានដែរសូមជម្រាបថាគិតត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី2ខែមេសាឆ្នាំ2023កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 138,725 នាក់អ្នកជាសះស្បើយសរុបចំនួន 135,666 នាក់ស្លាប់សរុបចំនួន3,056នាក់